មកគ្រឿងនេះណាចំណេញអស់ស្ទេហើយណាបងប្អូនតាគ្នាបងប្អូនណាខ្លះចង់ទិញឡានហើយបានប្រភេទឡានដែលគេតបតែងហើយរួចស្រេចណាមកមកមើលមួយខ្ញុំបងប្អូនតាគ្នាណាចាមកគ្រឿងនេះបងប្អូនតាគ្នាក្លុបរូតហើយរួចស្រេចហើយបងប្អូនតាគ្នាណាចាខ្ញុំបើកឲ្យបងប្អូនមើលពីសភាពក្លុបផ្នែកខាងក្នុងទាំងអស់គ្នាអូខ្ញុំនិយាយមែនបងប្អូនតាគ្នាខ្ចីញាក់តែម្ដងណាបងប្អូនតាគ្នាណាមកគ្រឿងនេះ Ford Raptor 022បងប្អូនតាគ្នាណាចៅខ្ញុំនិយាយមែនកំសត់ជាងគេតែម្ដងបងប្អូនតាគ្នាឥឡូវមានតែមួយគ្រឿងនឹងទេបងប្អូនតាគ្នាដែលធ្វើការទៅតែកាត់ដល់បានណាបងប្អូនតាគ្នាណាចាហើយអត់តន់អស់ហើយណាមួយគ្រឿងនេះគឺយើងលេងជាមួយនឹងអ៊ុតសាទីនហើយរួចស្រេចទេបងប្អូនតាគ្នាយកទៅមិនចាំបាច់ធ្វើការតុបតែងទេបងប្អូនតាគ្នាយកទៅគឺចេញទៅជីកតែម្ដងបងប្អូនណាចាកលាកង់បែបនេះបងប្អូនណាចាមិនបាច់ឲ្យអ្នកលក់និយាយទេថាថ្មីថាក្រាស់ណោះបងប្អូនតាគ្នាចាចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ទៅលើប្រភេទ Ford Raptor 022ពណ៌ស៊ីម៉ង់ពណ៌ដែលខ្ញុំលក់ដាច់ប្រចាំឃ្លាំងណាបងប្អូនតាគ្នាអាចមកដល់ជាមួយនឹងវុធីមីលីបទេផតបានបញ្ជាក់ជូនបងបងមកគ្រឿងនេះស៊ីនមកជុំតែម្ដងបងប្អូនតាគ្នាសុំបីតាបតអន្តិចក៏អត់មានដែរបងប្អូនតាគ្នាណាចង់បានឡានស្អាតចង់បានឡានមូលមិនមានប្រវត្តិប៉ះបុកកាត់តស្ងោប្រពណ៌ឆ្វេងស៊ីនឯកសារអីគ្រប់ណាបងប្អូនអាចមកដល់ទីតាំងនេះបានបងប្អូនណាចាចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍បងប្អូនអាចមកដល់ជាមួយនឹងឃ្លាំងរបស់ខាងបងប្អូនបានបងប្អូនទិញដាច់មលុះវៃដូសេរីលក់តម្លៃដូចគ្នាតែម្ដងបងប្អូនអ្នកខាងគ្នាណារំលោះកាន់លុយ16000ជាងដកចេញឥឡូវមិនសិក្សាមិនស៊ូនំមិនចុះដល់ផ្ទះទេបងប្អូនដែលគាត់ចាប់អារម្មណ៍លក្ខខណ្ឌដែលល្អអាចមកដល់ជាមួយនឹងទីតាំងបងប្អូនបានអរគុណ។